ថ្ងៃនេះមកនិយាយពីកៀកពជាកណើតហើយនឹងបិទឲ្យបងអូនមើលកាត់ហើយសម្រាប់ការបិទ3សប្តាហ៍ហ្នឹងសម្រាប់អ្នកដែលគាត់មករដូវគឺបិទនៅថ្ងៃរដូវទី1របស់គាត់ឬក៏ទី2យ៉ាងយូរទី3អីអញ្ចឹងទៅបើសិនជាបងអូនសម្រាលហើយអាចបិទបានប៉ុន្តែលុះត្រាតែអ្នកដែលគាត់មករដូវបិទមករដូវទៅតែបើអត់មករដូវទេបិទមានវិធីក្នុងការបិទតតែប្រកាសថាអត់ធ្លោយនៅជាមួយគ្នាមាន baby គឺអាចបិទបានប៉ុន្តែចាំជួបប្រទេសទី2ចាំចាប់ដើមនៅមួយគ្រួសារការប្រើប្រាស់នេះគឺខ្ញុំបានពីពេទ្យមកដែរអញ្ចឹងសម្រាប់ការប្រើវិញនៅពេលដែលបងអូនបានប្រទេសបែបនេះហើយពេលដែលអ្នកទាំងអស់គ្នាដកចេញពីស្លាកមកសូមកុំដកអាថ្លានេះចេញដកអាថ្លានឹងចេញមកដល់ចាប់កាន់គឺកាន់ស្អិតយកហើយដល់អញ្ចឹងវាដាក់កថយស្អិតអញ្ចឹងដកទាំងអស់បែបនេះចេញមកឲ្យថ្លានៅជាប់បែបហ្នឹងឲ្យនៅជាប់ស្អិតបែបហ្នឹងអញ្ចឹងនៅពេលដែលយើងចាប់ដើមប្រើគឺយើងដកអាថ្លាមកចេះមកមកចេះហៀងចេះដកថ្លាមកចេះហៀងនេះទៅណានេះដកថ្លាមកចាហៀងអញ្ចឹងដកថ្លាបែបហ្នឹងបិទនៅទីតាំងមាន4កន្លែងដែលអាចបិទបានណាខ្ញុំអត់បិទខាងក្រៅទេពីព្រោះអាចគេឃើញអញ្ចឹងខ្ញុំបិទនៅក្នុងដៃរបស់ខ្ញុំនេះវិញនេះណាខ្ញុំបិទនៅខាងក្នុងដៃរបស់ខ្ញុំយើងបិទបែបហ្នឹងហើយនេះយើងបិទបែបហ្នឹងមកចាហៀងអញ្ចឹងហើយណាចាំយើងដកអាថ្លាហ្នឹងចេញចេះហើយចាប់ដើមបិទទៅយ៉ាត្រូវទឹក scrub អីមកស្រឡាញ់ប៉ុន្តែពេល scrub កុំដោះខ្លាំងលើនឹងត្រូវទឹកត្រូវអីអត់របូតទេអ្នកដែលគាត់អាឡែជីជាមួយនឹងភាពរមាស់អាចរមាស់តិចប៉ុន្តែអត់អីទេសន្លឹកក្រោយគឺអាចដូរទីតាំងបិទធម្មតាបិទយ៉ាងទៅខ្ញុំបិទថ្ងៃនេះគឺនៅចំថ្ងៃអឺពហុអញ្ចឹងថ្ងៃពហុក្រោយគឺខ្ញុំបកចេញបិទស្លឹកថ្មីបិទដៃខាងណាក៏បានដែរមានមួយទីតាំងបិទបានណាហើយបន្ទាប់មកដល់ស្លឹកក្រោយទៀតដល់ថ្ងៃពហុគឺខ្ញុំបកទី2ខ្ញុំចូលដល់ស្លឹកទី3ដល់សប្តាហ៍ក្រោយទៀតគឺយើងអស់កៅអីហើយយើងចំហដល់ថ្ងៃពហុក្រោយមួយទៀតគឺយើងចូលប្រអប់ថ្មីនេះអញ្ចឹងមួយអាទិត្យបិទម្ដងតាមដានរដូវតែប្រអប់ទី1ទេចូលទី2ទី3បាច់តាមដានរដូវទៀតទេ។